ខេត្តពោធិ៍សាត់ជាខេត្តមួយនៅភាគខាងលិចនៃប្រទេសកម្ពុជាខេត្តពោធិ៍សាត់មានទីរួមខេត្តនៅក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់គឺជាខេត្តមួយដែលស្ថិតនៅក្នុងតំបន់បឹងទន្លេសាបមានទីតាំងនៅទិសបស្ចិមនៃប្រទេសខេត្តពោធិ៍សាត់មានប្រជារាស្ត្រ 360,445 នាក់ក្នុងនោះប្រុស 172,890 នាក់ស្រី 187,555 នាក់ស្ត្រី 52% នៃប្រជារាស្ត្រសរុបក្នុងខេត្តស្ថិតនៅភាគខាងលិចនៃប្រទេសនិងមានព្រំប្រទល់ពីខាងជើងជាប់ខេត្តបាត់ដំបងបឹងទន្លេសាបខាងលិចជាប់កំពង់ឆ្នាំងខាងត្បូងជាប់នឹងខេត្តកំពង់ស្ពឺខេត្តកោះកុងនិងខាងលិចជាប់នឹងប្រទេសថៃហើយក៏ស្ថិតនៅចន្លោះបឹងទន្លេសាបនិងចុងខាងជើងនៃជួរភ្នំក្រវាញទន្លេពោធិ៍សាត់កាត់ខេត្តនេះហូរពីជួរភ្នំក្រវាញនៅភាគខាងលិចនៅទន្លេសាបខាងកើតខេត្តរួមមាន6ស្រុក7សង្កាត់42ឃុំនិង495ភូមិប្រជារាស្ត្រនៅក្នុងខេត្តនេះមាន 3.2% នៃប្រជារាស្ត្រទូទាំងប្រទេសកម្ពុជាដងសិទ្ធិប្រជារាស្ត្ររបស់ខេត្តគឺ28នាក់ក្នុង1គីឡូម៉ែត្រការ៉េទៀបជាងដងសិទ្ធិថ្នាក់ជាតិដែលមានតែ64អ្នកក្នុង1គីឡូម៉ែត្រការ៉េតាមពាក្យពីប្រេនីដំណើរថាមានដើមពោមួយដើមរស័តច្រាស់ទឹកដល់អស់ដល់ផ្លៃអស់ចាឃើញដូច្នេះអ្នកស្រុកក៏នាំគ្នាយកខ្សែពួរទៅតាក់ចងតែមិនជាប់ហើយបន្តរស័តដល់កន្លែងមួយត្រង់ខាងមុខទីប្រាសាទប្រខ័នប្រសាទមកដល់ទីនេះប្រសង់នឹងអ្នកស្រុកបានរៀបចំគ្រឿងពលិកាបូជាទៀនធូបផ្កាភ្ញីដោយអធិដ្ឋានបួងសួងសុំជាងដើមពោធិ៍ដើម្បីប្រតិស្ថានដាំទុកនៅទីតាំងនោះប្រសង់បានយកខ្សែអំបោះ7សរសៃទៅចងដើមពោធិ៍រួចប្រគំភ្លេងពន្ធពាតថ្វាយដើមពោស្រាប់តែដើមពោនោះត្រូវបានអ្នកស្រុកអូសតាមជំរាលដីឡើងច្រាំងខាងកាត់ប្រាសាទប្រខានបានដោយងាយអ្នកស្រុកក៏ស្រែកអឹងកងឡើងថាបានការបានការហើយទួលនេះបានជាប់ឈ្មោះទួលបានការតរៀងមកដែលបច្ចុប្បន្នទួលនេះស្ថិតនៅខាងកាត់វត្តបាកានក្នុងទឹកដីស្រុកបាកានដោយសារប្រាសាទប្រខ័នមានបារមីខ្លាំងពូកែនិងបួងសួងសុំកំណប់ទ្រព្យអ្វីបាននោះដំណឹងបានលេចឮដល់កងទ័ពសៀមដែលនៅក្បែរព្រំដែនស្វាយដុនកែវនិងចង់មកជីកយកវត្ថុមានតម្លៃទាំងនោះអ្នកស្រុកនិងព្រះសង្ឃក៏នាំគ្នាលើដីពូនលុបប្រាសាទក្នុងបំណងលាក់ទុកអាចកំបាំងដោយយកដើមពោទៅដាំលើចំហៀងកូនភ្នំនិងបដូរឈ្មោះមកជាបាកាន
វិញដែលបច្ចុប្បន្នគេហៅថាស្រុកបាកានក្រៅពីខ្លឹមសារដកស្រង់ចេញពីសភាពកម្ពុជាសូរិយាឆ្នាំ2003ត្រង់ទំព័រ62នេះនៅក្នុងវចនានុក្រមសម្ដេចសង្ឃជូណាតត្រង់ទំព័រ779បញ្ជាក់ថាពុស័តគឺជាឈ្មោះខេត្តមួយក្នុងកម្ពុជារដ្ឋនៅជាប់ខាងកើតខេត្តបាត់ដំបងតាមពាក្យដំណាលពីព្រះនាយថាមានដើមពោធិ៍តូចមួយរស័តច្រាស់ទឹកមកជាអស្ចារ្យប្លែកហើយគេបានស្រង់យកទៅដាំនៅកន្លែងមួយហើយហេតុដូច្នេះទើបឲ្យឈ្មោះភូមិប្រទេសនោះថាពោស័តព្រោះពាក្យថារស័តនិងស័តជាពាក្យតែមួយអាចប្រើជួសគ្នាបានលុះសំណេរជាយូរអង្វែងមកបានខ្លាយទៅជាពោស័តរៀងសប្តាហ៍ថ្ងៃនេះ